បាទសួស្តីបងប្អូនឥឡូវនេះលោកគ្រូមានលំហាត់ស្រាវជ្រាវមួយបន្ទាប់ពីវិញ្ញាសាទី1នេះលោកគ្រូមានលំហាត់ស្រាវជ្រាវគេឲ្យប្លង់ P1 គឺ x + 2y + 2z + 7ស្មើនឹង0ហើយ square s គឺ x ការ៉េ + y ការ៉េ + z ការ៉េ + 2x + 2y + 4z ស្មើ19គេឲ្យយើងរកគោអរណេផ្ចិត i ហើយនឹងកម្មអែនៃ square អញ្ចឹងណារកផ្ចិតឲ្យនឹងកម្ម square ហើយគេសួរថាតើប្លង់ p ហ្នឹងណាហើយនឹង square s ហ្នឹងវាកាត់គ្នាវាប៉ះគ្នាឬក៏វាមិនកាត់អញ្ចឹងគេចង់ដឹងថាតើវាប៉ះគ្នាកាត់គ្នាឬក៏មិនកាត់តោះណាហ្នឹងឯងអញ្ចឹងអានេះក៏វាស្រៀងតើវីដេអូមុនដែរវីដេអូនៅក្នុងវិញ្ញាសាទី1របស់លោកគ្រូណាហ្នឹងហើយអញ្ចឹងគឺគំរូធ្វើដូចតែគ្នាទេអញ្ចឹងណាហ្នឹងហើយកូនលោកគ្រូដូរប្រធានបន្តិចបាទអូខេតោះយើងចាប់ដើមទាំងអស់គ្នាបាទសួស្តីបងប្អូនឥឡូវនេះយើងចូលដល់លំហាត់ស្រាវជ្រាវរបស់យើងណាលំហាត់នេះគឺស្រៀងតែលំហាត់នៅក្នុងវិញ្ញាសាទី1របស់លោកគ្រូលើកមុនទេណាគឺវាដូចតែគ្នាទេគ្រាន់តែយើងដូរប្រធានបន្តិចបាទអញ្ចឹងណាបោះចាំមើលដូរប្រធានទៅវាចូលអីពីព្រោះវិញ្ញាសាទី1មុននៅពេលដែលយើងចាប់តាមធ្វើទៅគឺថាវាចូលអាករណីដែលมันកាត់គ្នានេះអញ្ចឹងណាចូលករណីมันកាត់គ្នាដោយសារតែយើងរកទៅឃើញចម្ងាយរបស់វាវែងជាងកាំអញ្ចឹងបានន័យថាបើចម្ងាយវែងជាងកាំគឺវាអត់កាត់គ្នាទេអញ្ចឹងណាហ្នឹងហើយអានេះការវគ្គមុនលើវគ្គនេះគេសួរថាតើវាកាត់ឬក៏វាប៉ះឬក៏វាមិនកាត់គ្នាទៀតអញ្ចឹងណាអញ្ចឹងឲ្យកាន់តែច្បាស់បងអូនមើលវីដេអូរបស់លោកគ្រូការវគ្គមុនទៀតណាបើអ្នកមើលវីដេអូនៅក្នុងវិញ្ញាសាមួយហ្នឹងទៅបងអូននឹងមានអារម្មណ៍ចេះនេះច្បាស់អានេះក៏លោកគ្រូបន្ថែមឲ្យកាន់តែច្បាស់ជាងមុនយល់ទេបងហ្នឹងអញ្ចឹងនេះសំណួរ A នេះគឺបងអូនយកអានេះមកធ្វើ square S របស់យើងដោយសារវាជាទម្រង់ទូទៅចឹងយើងយកវាមកធ្វើទៅជាទម្រង់ស្តង់ដាណែចឹងអានេះគឺដូចតែមុនទេណាហ្នឹងហើយអញ្ចឹងយើងលោកគ្រូអត់និយាយច្រើនទេធ្វើយកតែម្ដងចឹង x ការ៉េនេះផ្ដុំមួយអានេះមកបូក 2x ចឹងតួ b 1អញ្ចឹងបូក1ការ៉េឃើញអត់ហ្នឹងហើយអញ្ចឹងបូកនឹង y ការ៉េដល់ 2y គុណនឹង1បន្ទោ b 1ចឹងបូកនឹង1ការ៉េបានបូកនឹង z វិញ z ការ៉េដកអានេះ2គុណនឹង z បាទគុណនឹង2បានដូចដើមអញ្ចឹងបូក2អី2ការ៉េអញ្ចឹងវាស្មើនឹងដាក់ឡើងកូនមកទៅស្មើ19អញ្ចឹងណាឥឡូវយើងបូកអីខ្លះយើងពិចារណាមើលយើងបូក1ការ៉េយើងបូក1ការ៉េយើងបូក2ការ៉េអញ្ចឹងសរុបមកអូនគណនាមកឃើញប្រមាណហើយអានេះ1ការ៉េអញ្ចឹងយើងដាក់សិនក៏បានដែរបូក1ការ៉េវិញបើបងអូនបូកអង្គទី1ការ៉េដើម្បីចូលរូបមន្តការ៉េផ្សេងទៀតអញ្ចឹងយើងបូកទី1ការ៉េអានេះបូក1ការ៉េដែរអញ្ចឹងណាហ្នឹងហើយបានន័យថាអង្គទី1បូក1ការ៉េអង្គទី2ក៏បូក1ការ៉េដែរដើម្បីជួបតដូចដើមនេះបូក2ការ៉េអញ្ចឹងយើងបូក2ការ៉េយល់ទេធ្វើអញ្ចឹងទៅដូចដើមហើយអញ្ចឹងអានេះវាឡើងប៉ុន្មាន5អូឡើង4 5 6បូកទៅឃើញហើយចឹងណាឃើញ25ហ្នឹងហើយចឹងនេះចូលរូបមុននេះនេះ x បូក1លើកជាការ៉េបូកនឹង y ចឹងណាដក1លើកជាការ៉េបូកនឹង z នេះ